OK សួស្តីអ្នកទាំងអស់គ្នាថ្ងៃហ្នឹងខ្ញុំមកចង់បង្ហាញអ្នកទាំងអស់គ្នាពីយើងរបៀបប្រើប្រាស់នៅ pipe pipe អញ្ចឹងអា pipe ហ្នឹងវាដូចជាសញ្ញានេះចឹងអាសញ្ញានេះអញ្ចឹងអានេះគេហៅថា pipe ហើយក្នុងហ្នឹងខ្ញុំចង់បង្ហាញអ្នកទាំងអស់គ្នានៅ3 command ដែលយើងត្រូវធ្វើហ្នឹង so មុនដំបូងយើងប្រើ show username អញ្ចឹងដើម្បី show username បានយើងពីច្រើនជាធម្មតាយើងប្រើនៅ who am I ឬក៏អីចឹងទៅអញ្ចឹងឥឡូវខ្ញុំសាកថា who am I អញ្ចឹងជំនឿថា username របស់ខ្ញុំឈ្មោះឈ្មោះ Seventeen ហើយមួយទៀតគឺការ list file ដែលយើង tag 3 line ជំនឿថាខ្ញុំអាច tag 3 line ចេញពី directory មួយនឹងថានៅក្នុងមានអីខ្លះចឹងតែឥឡូវខ្ញុំសាក ls OK ឥឡូវខ្ញុំសាកឥឡូវខ្ញុំថាអឺឥឡូវខ្ញុំសាក list វាហើយ /lh ហើយ pipe ជំនឿថា pipe នេះយើងយើងចាប់វាចាប់ពីពីរលក្ខខណ្ឌឡើងទៅអញ្ចឹងហើយខ្ញុំដាក់ថា head head n 3ចឹងមានថានេះវាអានេះ line ទី1ហើយនេះ line ទី2អានេះ line ទី3ចឹងមានន័យថាយើងប្រើប្រាស់ pipe ហ្នឹងដើម្បីយើងរកនៅ error ឬក៏សម្រាប់ developer ក៏ debug នៅ error ចេញពី log ចឹងទៅហើយមួយទៀតគឺការ create file អឺ many line ដែល tag 3 line ចឹងមានថានៅក្នុង file ហ្នឹងយើងយើងយកតែ3 line ចេញពីហ្នឹងទេអញ្ចឹងឥឡូវខ្ញុំសាកប្រើប្រាស់នៅជំនឿថា seq ហ្នឹងមានន័យថាយើងអាច generate many line មានន័យថាវាឲ្យវា generate ពីលេខ1ដល់លេខ100ចឹងទៅហើយឥឡូវខ្ញុំសាកថា seq seq 100ប្រើលក្ខខណ្ឌនេះនេះនេះដើម្បីឲ្យវាចូលទៅ file មួយហ្នឹងហើយដាក់ថា num list .tt OK បន្ទាប់មកខ្ញុំនឹងធ្វើការអឺអឺអឺយកតែ3 line ចេញពី file មួយនឹងដែរឡើងសាក cat អឺ num .txt ហើយប្រើលក្ខខណ្ឌ pipe pipe ហើយដាក់សញ្ញា pipe នឹងមកហើយដាក់ head n3 ចាំមានថាវាចេញតែ3 line អញ្ចឹងទេហើយអញ្ចឹងអឺការបង្ហាញរបស់ខ្ញុំមានតែប៉ុណ្្នឹងឯងអរគុណអរគុណលោកគ្រូអរគុណអ្នកទាំងអស់គ្នា។